បន្ទាប់មកក្រុមទាហានរបស់ព្រះស្រីសុរិយោទ័យបានរើបំរាស់កិច្ចខ្លួនរួចហើយក៏វិលត្រឡប់ទៅរកភូមិរបស់គេវិញទៅចំណែកព្រះស្រីសុរិយោទ័យរើមិនរួចខ្លួនទេចំណែកខាងព្រះធម្មរាជាហើយនឹងក្សត្រសៀមបាននាំគ្នាចេញដំណើរទៅលង្វែកជាមួយនឹងកងទ័ពរបស់គេទាំងអស់គ្នាព្រមទាំងក្សត្រពីរអង្គជាឆ្លើយសង្គ្រាមផងដែរដែលនឹងត្រូវគេនាំយកទៅក្រុងអយុធ្យាលោកបានទៅដល់រាជធានីខាងលើរបស់ប្រទេសកម្ពុជានោះហើយក្សត្រទាំងពីរបានបដូរអំណោយគ្នាទៅវិញទៅមករួចហើយក្សត្រសៀមទ្រង់យាងវិលត្រឡប់ទៅរាជធានីអយុធ្យាវិញតាមរយៈខេត្តពោធិ៍សាត់បាត់ដំបងមង្គលបរិយស្រីឫស្សីសាញបាត្រុងហើយនឹងតុងកែដោយនាំយកព្រះអង្គម្ចាស់ទាំងពីរអង្គហើយនឹងគ្រួសាររបស់ព្រះស្រីរាមាធិបតីទៅជាមួយផងចំណែកក្រុមគ្រួសាររបស់ជនជាតិសៀមដែលព្រះមហាក្សត្រខ្មែរបានចាប់យកចេញពីប្រទេសរបស់គេក៏បានប្រមូលនាំគ្នាធ្វើដំណើរទៅតាមកងទ័ពដើម្បីត្រឡប់ទៅទីលំនៅរបស់គេវិញទៅនៅក្នុងប្រទេសសៀមនោះនៅក្នុងរយៈពេលនេះព្រះធម្មរាជាបានវិលត្រឡប់ចូលទៅក្រុងចតុមុខវិញហើយទ្រង់បានចេញបញ្ជាឲ្យគេរៀបចំបញ្ជូនកងទ័ពសៀមដែលបានចូលមកប្រទេសកម្ពុជាតាមសមុទ្រថាត្រូវតែគេរៀបចំឲ្យចេញដំណើរវិញយ៉ាងប្រញាប់តាមទន្លេនៅឯបន្ទាយមាសនិងនៅពីមដែលសពថ្ងៃយួនហៅថាហាទៀងចំណែកខាងស្ដេចសៀមលោកបានឆ្លងព្រំដែនហើយទ្រង់ក៏បញ្ជាឲ្យឈប់សម្រាកចំនួន3ថ្ងៃដែលនៅក្នុងគណៈនៃការឈប់សម្រាកនោះក្សត្រខ្មែរព្រះស្រីរាជារាមាធិបតីដែលបានប្រកែកមិនព្រមសោយមហោបមហាអ្វីសោះចាប់តាំងតែពីពេលចេញដំណើរពីក្រុងលង្វែកនោះទៅទាំងមិនចង់ស្រង់ទឹកឬក៏លុបលាងទឹកបីផងក៏មានអាពាធឈឺថ្កាត់រហូតដល់ចូលទីវង្គត់ដោយសារតែរោគគេពៀតនៃការព្រួយប្រតិខ្លាំងហើយនឹងការស្រីឃ្លានប្រជើប្រទេសសៀមត្រង់តម្កល់សាកសពប្រស័យរាជារាមាធិបតីក្នុងមឈូសមួយហើយត្រង់ឲ្យគេនាំយកសពព្រះបិតាទៅប្រគល់ឲ្យព្រះរាជបុត្រចៅពញាអង្គដែលស្ដេចសៀមបានសុំធ្វើជាកូនចិញ្ចឹមហើយដែលបានទទួលព្រះនាមថាសុផាន់រាជាដែលជាងារស័ក្តិនៃព្រះរាជបុត្រច្បងរបស់ស្ដេចលុះពេលក្រោយមកទៀតមិនយូរប៉ុន្មានពញាអង្គបានទទួលការតែងតាំងឲ្យធ្វើជាអភិបាលខេត្តនៃខេត្តសវណ្ណកលោករួចហើយក្សត្រសៀមអង្គនេះបានថ្វាយបុត្រីផ្ទាល់របស់ព្រះអង្គឲ្យធ្វើជាភរិយាចំណែកព្រះស្រីសុរិយោទ័យក៏បានចូលទីវង្គត15ថ្ងៃក្រោយមកទៀតដែរក្រោយពីទៅដល់ក្រុងអយុធ្យានោះចំណែកខាងព្រះមហាក្សត្រព្រះធម្មរាជានេះលុះទ្រង់ជ្រាបថាគ្មានអ្វីនឹងនឹកភ័យបារម្ភក្នុងការបែងចែកនគរគ្នាសោយរាជតទៅទៀតទេនោះទ្រង់គ្រប់គ្រងប្រទេសក្នុងក្រុងលង្វែកប្រកបដោយគតិយុត្តិធម៌មានប្រជាប្រិយភាពច្រើនទ្រង់បានលើកដំកើងបុណ្យស័ក្តិនៅមើលមុខមន្ត្រីណាដែលមានចិត្តភក្តីស្មោះត្រង់បំផុតឲ្យកាន់មុខតំណែងនៅទីខ្ពង់ខ្ពស់ក្នុងព្រះរាជាណាចក្រទ្រង់បានស្ថាបនាសាលាឆទាននានាដែលប្រងឯងតែងត្រង់យាងមកដាក់ទានដល់ជនក្រីក្រក្នុងព្រះរាជធានីហើយព្រះអង្គត្រង់បញ្ជាឲ្យគេឈប់ហូតយកពន្ធដារពីប្រជាជនទាំងអស់ចំនួន3ឆ្នាំពីឆ្នាំ1493ដល់ឆ្នាំ1495ពង្សាវតារបានចែងរៀបរាប់បោបាច់ព្រះធម្មរាជានេះថាជាស្ដេចឧស្សាហ៍ព្យាយាមស្ទុស្ទាចេះយល់ការស្ទាត់ជំនាញក្នុងកិច្ចការសពយ៉ាងហើយត្រង់ទន្ទិញចាំប្រត្រៃបិដកចេះចាំសូត្របានតាំងពីដើមដល់ចប់
រួចហើយទ្រង់ដាក់ទានជាច្រើនលើកច្រើនសាដល់ប្រជាជ្រះក្រីក្រទ្រង់តែងសពប្រទេសស្ដាប់ធម៌ទេសនាជនិតហើយព្រះរាជពង្សាវតារចែងថាព្រះធម្មរាជាប្រងឯងតែងលើកយកធម៌ធម្មចក្រមកសម្ដែងប្រាប់ក្រុមនាម៉ឺនមុខមន្ត្រីគេតែងជឿថាព្រះអង្គជាតួអង្គព្រះពោធិសត្វផងគេតែងនិយាយថាព្រះមហាក្សត្រអង្គនេះទ្រង់មានសុបិនល្អក្នុងការចង់ស្ថាបនាព្រះវិហារហើយនិងព្រះចេតិយនៅលើភ្នំសន្ទុកក្នុងខេត្តកំពង់ធំហើយទាំងបានចារឹកឆ្លាក់តាមជញ្ជាំងនៃជើងភ្នំសន្ទុកនោះនៅរូបបដិមាព្រះពុទ្ធរូបឈរនិងព្រះពុទ្ធរូបផ្ទុំដែលមានទំហំធំសម្បើមព្រមទាំងឆ្លាក់រូបគ្រុឌរូបព្រហ្មហើយនឹងរូបសត្វសង្កតោផងលុះ2ឆ្នាំក្រោយមកទៀតទ្រង់បានទទួលព្រះសារីរិកធាតុរបស់ព្រះពុទ្ធដែលគេជឿថាព្រះអង្គម្ចាស់ថោងបានប្រទានមកមុនពេលចេញដំណើរពីប្រទេសឥណ្ឌានាំយកមកប្រទេសកម្ពុជាហើយព្រះធម្មរាជាក៏នាំយកមកតម្កល់ទុកក្នុងព្រះចេតិយនៅក្នុងភ្នំសន្ទុកនោះរួចហើយនៅក្នុងឆ្នាំ1487ទ្រង់បានចាត់ធ្វើពិធីបុណ្យសម្ពោធឆ្លងព្រះចេតិយអស់រយៈពេល15ថ្ងៃនៃខ្នាតខែកណ្ដឹកក្នុងរយៈពេលធ្វើពិធីបុណ្យសម្ពោធនោះព្រះមហាក្សត្រទ្រង់បំពេញភ្នួសដោយមានព្រះនាមថាមលីវ័នបុកលោស្វាមីមានសិលាចារឹកមួយដែលគេចារឹកលើផ្ទាំងថ្មកប់ក្នុងដីមានចែងជាពាក្យស្លោកដូចតទៅនេះថាខ្ញុំសូមបួងសួងដល់ពពួកទេវតារក្សាលោកបាលទាំងអស់ដែលមានមហាអធិរាជអំណាចខ្ពង់ខ្ពស់សូមឲ្យទេវតាទាំងនោះធ្វើជាកសិនស័ក្តិសិទ្ធិរបស់ខ្ញុំនៃការគោរពបូជាដែលខ្ញុំទើបនឹងបានថ្វាយព្រះសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធហើយខ្ញុំសូមឲ្យសក្ការៈបូជានេះស្ថិតនៅជាប់បានយូរអង្វែងរហូតដល់5000ឆ្នាំនៃឆ្នាំ1504ព្រះរាជាអង្គនេះបានចូលវៃជារាត្រូវជិះចន់ឆ្លិចឆ្លីរូបរាងកាយឲ្យតល់តែទ្រុតទ្រោមដោយសាររោគាពាធហើយទ្រង់ក៏ចូលទីវង្គតទៅក្នុងជន្មអាយុ57ឆ្នាំក្រោយពីបានសោយរាជ37ឆ្នាំលើប្រទេសកម្ពុជាទាំងមូលគេបានបញ្ចុះបញ្ចូលអធិធិធិរបស់ព្រះធម្មរាជានេះនៅក្នុងព្រះចេតិយនៃភ្នំសន្ទុកដែលគេតម្កល់នៅក្បែរព្រះសារីរិកធាតុលោកព្រះធម្មរាជាចូលទីវង្គតទៅព្រះរាជបុត្រច្បងរបស់ព្រះអង្គព្រះនាមចៅពញាដង្ខត្តិយារាជាបានត្រូវជ្រើសរើសឲ្យកាន់តំណែងបន្តព្រះអង្គមកដោយគេថ្វាយព្រះនាមថាព្រះបាទសម្ដេចស្ដេចព្រះរាជអង្ការព្រះស្រីសុគន្ធបាទព្រំព្រឹទ្ធរាជាធិរាជរាមាធិបតីជាអម្ចាស់ជីវិតលើត្បូងព្រះចៅមហានគរកម្ពុជាធិបតីដោយអាស្រ័យហេតុនេះទើបមានប្អូនប្រុសរបស់ព្រះរាជាអង្គនេះមួយរូបនាមចៅពញាច័ន្ទរាជាដែលគេហៅថាព្រះអង្គម្ចាស់ច័ន្ទដោយសារតែពេលដែលកើតគឺកើតនៅពេលរាហ៊ូចាប់ច័ន្ទត្រង់មិនសប្បាយចិត្តសោះដែលនាម៉ឺនមុខមន្ត្រីមិនបានជ្រើសរើសត្រង់ឲ្យបន្តដំណើរពីព្រះបិតាមកនោះក៏បានចេញទៅជនបទក្រៅដកខ្លួនចេញពីក្រុងចតុមុខហើយបានទៅរកបង្កើតតបមួយកងធំបះបោប្រឆាំងនឹងប្រជេតថាចំណែកព្រះសុគន្ធបាទលុះរំលងពេលក្រោយពីបានអភិសេករួចមកព្រះមហាក្សត្រអង្គនេះបានចាក់ចេញក្រុងលង្វែកហើយបានទៅតាំងទីវាំងនៅលទួលបាសានក្នុងខេត្តស្រីសុកសន្ធរគឺនៅត្រង់កន្លែងដែលព្រះរាជអัยកោពញាយ៉ាត
ជាជីតាបានចាក់ចេញក្រុងអង្គរមកជ្រើសរើសទួលបាសានេះធ្វើជារាជធានីរបស់ព្រះអង្គបន្ទាប់មកចៅពញាយ៉ាតក៏បានបោះបង់ចោលកន្លែងនោះហើយទៅតាំងទីក្រុងនៅចតុមុខគឺក្រុងភ្នំពេញសព្វថ្ងៃនេះទៅវិញរាជពង្សាវតារចែងថាកន្លែងនេះធ្វើឲ្យព្រះសកន្ធបាទងាយស្រួលនឹងការពារទីក្រុងដោយសារតែមានបឹងពាត់ពន់ជុំវិញហើយនៅទិសអាគ្នេយ៍មានទន្លេមេគង្គនិងព្រៃជិតជុំវិញផងនៅចំពេលដែលព្រះសកន្ធបាទបានតាំងនៅសុខក្នុងទីក្រុងទួលបាសានបានស្រួលបួលបន្តិចហើយបើតាមប្រវត្តិពង្សាវតារខេត្តនិយាយថាមានបុរសម្នាក់ឈ្មោះពិជ័យអ្នកដែលមានភរិយាជាមេផ្ទះជាអ្នកមានសទ្ធាជឿសុខក្នុងព្រះរតនត្រ័យដែលចំណនោះគេហៅថាពលព្រះបាននាំយកកូនក្រមុំដ៏ស្រស់ប្រំប្រៃមួយរូបមកសុំធ្វើជាស្ត្រីស្នំព្រះសុគន្ធបុត្រទ្រង់ទទួលហើយទ្រង់ចាត់តាំងឲ្យបានទៅជាស្នំឯកមួយរូបគឺជាស្ត្រីស្នំដែលកលបម្រើព្រះរាជានិងព្រះមហេសីព្រះអង្គទ្រង់តែងតាំងឪពុកនាងឲ្យធ្វើជានាម៉ឺនមួយរូបហើយម្ដាយនាងបានទទួលឋានៈជាអ្នកមេផ្ទះចំណែកខាងបងប្រុសម្នាក់ឈ្មោះនាយកនក៏បានទទួលតែងតាំងជាមហាទ្លឹកគឺជារាជចង្ការៈជាអ្នកកលបម្រើផ្ទាល់លុះពេលក្រោយមកទៀតពលព្រះទាំងនោះបានទទួលឋានន្តរស័ក្តិជាអុកញ៉ាម៉ឺនស្នេហាជំជឿនគ្រួសារពិជ័យអ្នកបានคลายទៅជាអ្នកមានស្តុកស្ដម្ភបញ្ចេញឥទ្ធិពលធំនៅពេលពេញប្រទេសទាំងមូលដូច្នេះហើយទើបពរិជាសម្រេចប្រតិថានឹងដកហូតយកឋានន្តរស័ក្តិស្នំឯកហើយនឹងដកយកស័ក្តិនាយពីបងប្រុសរបស់នាងដោយសារតែគ្រួសារនេះធ្លាប់ជាទាសករនៃព្រះរតនត្រ័យឬក៏ពលព្រះហើយគេទុកឲ្យនៅជាទាសករនោះដដែលបើទោះបីជាពរិជាបានតម្លើងបុណ្យស័ក្តិមកហើយនោះយ៉ាងណាក៏ដោយលុះរំលងពេលមួយខែកន្លងមកនៅពេលដែលព្រះមហាក្សត្រហាក់ដូចជាមិនយកចិត្តទុកដាក់នឹកគិតគូរដល់ភាពសម្បូរសប្បាយរបស់ក្រុមគ្រួសារនោះសោះស្នំឯករបស់ព្រះអង្គនោះបានធ្លាក់ខ្លួនទៅជាឈឺខ្លាំងរួចហើយពរិជាដែលមានប្រតិអាណិតអាសូរសពព្រះហតីស្នំឯកនោះខ្លាំងក៏បានធ្វើសច្ចាបួងសួងថាសូមឲ្យស្នំឯកនេះជាសះស្បើយហើយព្រះអង្គសន្យាថានឹងផ្គត់ផ្គង់ឲ្យឋិតនៅក្នុងដំណែងពលព្រះដដែលឡើងវិញរួចហើយព្រះអង្គទ្រង់សន្យាថានឹងស្ថាបនាព្រះវិហារមួយដែលនាងអាចទៅធ្វើការបម្រើព្រះពុទ្ធសាសនាជានិច្ចបន្ទាប់ពីការបន់ស្រន់របស់ពរិជាមកស្នំឯកនោះក៏បានជាពីជំងឺពរិជាក៏បានស្ថាបនាព្រះវិហារដូចតាមការសន្យារួចហើយបានសង់សេមាធ្វើបុណ្យបញ្ចុះសេមាសម្រាប់កំណត់បរិវេណធ្វើសង្ឃកម្មផ្សេងៗរបស់ព្រះសង្ឃលោកបានស្ថាបនារួចហើយព្រះអង្គយកក្រណាត់សំពត់មកក្រាលផ្លូវលាតសន្ធឹងពីវាំងរហូតទៅដល់ព្រះវិហារនោះដើម្បីកុំឲ្យស្នំឯកមើលឃើញដីផ្លូវដើរទៅព្រះវិហារនោះនៅពេលដែលនាងទៅសុំសិលនៅថ្ងៃសិលដើម្បីឲ្យស្របតាមឋានៈជាពលកូនចៅព្រះនៅថ្ងៃសិលនាងតែងទៅទៅដកស្មៅជំរះស្មៅដែលដោះជុំវិញព្រះវិហារលុះយូរបន្តិចមកកំរាផ្លូវទៅព្រះវិហារនោះត្រូវរហែកហើយគេយកចំបើងមកដាក់ជំនួសទៅវិញព្រះវិហារវត្តនេះតែងតែទទួលពុទ្ធបរិស័ទចំនួនច្រើនពីគ្រប់ទិសទីដែលគេឲ្យឈ្មោះវត្តនេះថាវត្តព្រៃបាំងជាមួយនឹងស្នំឯកនេះព្រះរាជាទ្រង់ប្រសូតបានព្រះរាជបុត្រមួយអង្គព្រះនាមពញាយសព្រះរាជាទ្រង់មានចំណង់ចង់លើកដំកើងបងប្រុសរបស់ស្នំឯកនោះ
ឲ្យបានទៅជានិមឺនមានមុខមាត់ខ្វង់ខ្វោះក៏ប៉ុន្តែក្នុងគណៈនោះព្រះអង្គមានប្រតិរិះរេកដោយសារមានការរិះគន់ពីក្រុមនិមឺនមុខមន្ត្រីគឺនិមឺនដែលមិនអាចបំភ្លេចអំពីដើមកំណើតនៃជននោះទើបរាជាទ្រង់លើកដំកើងតែត្រឹមថ្នាក់ខុនលួងព្រះស្ដេចសមាហសេនាធិបតីគឺជាភ្នាក់ងាររបស់ស្ដេចដែលត្រួតបញ្ជាការមួយផ្នែកដោយមាននិមឺន4នាក់ស្ថិតនៅក្រោមកិច្ចបញ្ជាការរបស់ខុនលួងនេះហើយទាំងជាអ្នកត្រួតត្រាពីលើពលព្រះទាំងអស់ផងរួចហើយជាអ្នកថែរក្សាទំនៀមទម្លាប់ផ្សេងផ្សេងម្យ៉ាងទៀតខុនលួងនេះក៏ទទួលបន្ទុកខាងការប្រមាននិងខាងការដាក់ទណ្ឌកម្មដល់ជនណាដែលប្រព្រឹត្តឈ្លានពានហើយនឹងជនណាដែលធ្វេសប្រហែសមើលងាយគ្រូបាត់ជាយហើយនឹងចាស់ប្រតិជាបងថ្លៃរបស់ពរិជាឈ្មោះនាយកនលោកបានឃើញឋានៈខ្វង់ខ្វោះរបស់ខ្លួនហើយទាំងបានត្រូវជាឪពុកមីរបស់ព្រះអង្គម្ចាស់ម្នាក់ដែលជាពរិជាបុត្ររបស់ស្ដេចទៀតផងនោះបើតាមសេចក្តីរៀបរាប់របស់ពងសាវតានេះថាអតីតពលកននោះឡើងចាងមានចិត្តអំនួតខ្លាំងក៏បញ្ចេញឫកពីរហូតដល់តែក្រុមនិមឺនមុខមន្ត្រីស្អប់ខ្ពើមរអាចិត្តក្រុមនិមឺនទាំងនោះគឺជាអ្នកដែលប្រឆាំងនឹងនាយកនហើយនឹងអ្នកដែលសម្របសម្រួលតាមការពេញចិត្តរបស់ពរាជាថ្ងៃមួយក្នុងខែចែតគឺចុងខែមេសាហើយចាប់ផ្ដើមខែឧសភាក្នុងគ្រិស្តសករាជ1508នៅពេលយប់បន្ទាប់ពីថ្ងៃទី1គឺថ្ងៃសង្ក្រាន្តនៃពិធីចូលឆ្នាំថ្មីយប់នោះព្រះមហាក្សត្រទ្រង់សុបិនឃើញថាព្រះរាជាណាចក្រខ្មែរមានវិបត្តិមួយហើយទ្រង់ក៏ឃើញថាព្រះមហាក្សត្រខ្លួនឯងព្រមទាំងប្រជាពលរដ្ឋបាននាំគ្នារត់គេចចេញកាត់មុខនាគរាជមួយដែលព្រោះពឹសហើយនឹងព្រោះអណ្ដាតភ្លើងឆេះអស់ព្រះរាជធានីទាំងមូលរួចហើយព្រះរាជាទ្រង់នាំយកស្វេតឆ័ត្រដាក់ក្នុងមាត់ហើយក៏រត់គេចចេញទៅតាមទិសខាងកើតដោយត្រង់មានប្រតិញាប់ញ័រខ្លាំងពរិជាត្រង់បានយាងចូលទៅកាន់សាលប្រជុំដែលនៅទីនោះក្រុមគ្រួសារពរិជាវង្សានុវង្សហើយនិងនាមើនធំតូចរបស់ពរិជាណាចក្រកំពុងតែរងចាំកលពរិជាក្នុងខណៈដែលព្រាហ្មណ៍បាគូបានថ្វាយទឹកអប់ថ្វាយទៀនហើយនិងថ្វាយកំរងផ្ការួចហើយត្រង់ប្រទានពរជ័យសិរីសួស្តីដល់មនុស្សគ្រប់គ្នាប្រណីតរបស់ព្រះអង្គក៏ក្រឡេកចោលទៅលើអង្គប្រជុំព្រះអង្គជឿថាព្រះអង្គបានឃើញនាគរាជ2គឺនាគញីហើយនិងនាគឈ្មោលស្ថិតនៅចំពីលើក្បាលខុនលួងកនព្រះអង្គទ្រង់ភ័យរន្ធត់ដោយសារការស្រមៃឃើញនោះទើបព្រះអង្គទ្រង់សួរទៅប្រជាពលរដ្ឋដែលអង្គុយនៅជិតព្រះអង្គថាតើអស់លោកបានឃើញនាគរាជ2នោះឬទេ